ဒီမ티브 s ពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំនឹងមកបង្ហាញពីតិចនិចបន្តិចបន្តួចចាដើម្បីធ្វើសម្ដែង Dailying ឲ្យមានរសជាតិឆ្ងាញ់មិនខ្លោចហើយសម្បុរក៏ស្អាតរសជាតិក៏ឆ្ងាញ់ចាក៏ប៉ុទៅតិចនិចនៃការធ្វើខុសគ្នាតែកបន្តិចបន្តួចទេចានឹងងាយបើសិនជាបងប្អូនចង់ដឹងពីតិចនិចរបស់នាងខ្ញុំថាធ្វើដូចរបេចតําបែសម្ដែង Dailying យើង លេង2ມັນខ្លោចចាឲ្យមានរសជាតិឆ្ងាញ់ឲ្យព្រមទាំងសម្បោរស្អាតទៀតនោះអញ្ចឹងចូលមើលវីដេអូរបស់នាងខ្ញុំទាំងអស់គ្នាចាណ៎ងងាយបងប្អូនទាំងអស់គ្នាឥឡូវនាងខ្ញុំមានសណ្តែកដីនឹងចំនួនកន្លះក िलो អ្នកទាំងអស់គ្នាចាឥឡូវនាងខ្ញុំនឹងរៀបចំឲ្យចាប់ផ្ដើមយកវាទៅអស់លេងចា ហើយដងមានអំបិលនឹងមួយសព្រាបបាយចាឥឡូវនេះខ្ញុំចាក់អំបិលមួយសព្រាបបាយនឹងចូលទៅក្នុងឆ្នាំងស្ទៀះចាហើយដែរប្រើភ្លើងល្មមណាទាំងអស់គ្នាអត់មានប្រើភ្លើងខ្លាំងទេនៅពេលដែលយើងរុំលិញសណ្ដាយដីហ្នឹងគឺអត់មានប្រើភ្លើងខ្លាំងទេយើងត្រូវការព្យាយាមការអត់ធ្មត់បន្តិចចាបន្ទាប់ពីលិញអំបិលបានមួយសន្ទុះហើយយើងចាក់សណ្ដាយដីយើងចូលហើយយើងចាប់ផ្ដើមរុំលិញវារហូតដល់អឺលិញវាមួយមួយ ហើយប្រាស់ផ្លឹងតិចតិចចាអឺការពុតការលេខស្ន័យដីនេះអឺត្រូវការទៀមទាអឺការយកចិត្តទុកដាក់រឿងអត់ធ្មត់បន្តិចចាចាមូលហេតុដែលនាងខ្ញុំដាក់អំ ্বল ចូលហ្នឹងគឺដើម្បីអឺធ្វើឲ្យស្ន័យដីយើងហ្នឹងឡើងពណ៌ពងកណ្ដាតស្អាតចាហិម្យ៉ាងអឺអំ ্বল វាជួយធ្វើឲ្យស្ន័យដីយើងហ្នឹង វាមានកម្ដៅខ្លាំងដើម្បីរុំលਿੰងទៅសណ្ដាយដីយើងឆាប់ឆ្អិនហើយធ្វើឲ្យវាមានពរស្អាតទៀតចាហើយសណ្ដាយដីរបស់យើងនឹងគឺឆ្អិនសពល្អចាគឺវាអត់មានថាឆ្អិនមកខាងឆៅមកខាងអត់ទេគឺវាឆ្អិនសពចា ដល់ថ្ងៃហើយអឺឥឡូវនាងខ្ញុំរំលិញឆ្អិនហាយចាដល់ពេលរំលិញឆ្អិនហើយនាងខ្ញុំអឺត្រូវយកសណ្តៃដីហ្នឹងបတ်ភ្លើងហាយអឺត្រូវដួសសណ្តៃដីដាក់នឹងកឆែងចាកឆែងដីនឹងមានប្រហោងចឹងមកហើយយើងចាប់ផ្ដើមរែងកតិចអំបិលចិញចាដល់បែបកុំអោយជាប់ជាតិប្រៃចាយើងរែងវាមកល្មមនឹងទៅចាធ្វើម៉េចឲ្យជ្រោះអឺអំបិលចិញអស់ចា នេះលទ្ធផលសម្ដែងដីនឹងខ្ញុំដែលលែងរួចចាគឺពណ៌វាស្អាតហើយឆ្អិនល្អទៀតចាហើយមានក្លិនឈ្ងុយចេញពីសម្ដែងដីនឹងតែម្ដងចាចាហើយនេះនឹងខ្ញុំចុបាច់ឲ្យមើចាសម្ដែងដីគឺមានពណ៌ស្អាតអញ្ចឹងណាມັນມັນມັນឃើញពណ៌ คลายឆាយឆ្ងាញ់ទៀតចានឹងហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនាងខ្ញុំចាបើសិនជាបងប្អូនពេញចិត្តនឹងវីដេអូរបស់នាងខ្ញុំសូមកុំភ្លេចជួយចុច like share និងជួយសាច់សញ្ញារកកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពីនាងខ្ញុំផងដែរចាសូមអរគុណ